រឿងលុយចងដៃពេលការរួចនោះតែលបងនឹងចាត់ចែងយ៉ាងម៉េចទៅមកពីផ្សារហើយនឹងហ៎ហើយអីវ៉ាន់អីក៏ច្រើនម្លេះឃើញយួរឡើងចង់បាក់ស្មាទៅហើយហើយទៅផ្សារក៏យូរទៀតមិនដឹងជាតដេកនៅនោះឬក៏ទៅធ្វើអីទេមានយកខារបស់ម៉ាក់នៅខាងលើយកមកបោកឲ្យទេម៉ងប្រហែលហើយនឹងមកហូបដូចជាមិនទាន់ឆ្អិនទៀតបើទៅខ្ញុំកំពុងតែប្រញាប់ដៃប្រញាប់ជើងណាស់ម៉ាក់អូនោះកូនកាត់ឆាមកដល់ហើយណែចំប៉ាមើលឡើងទៅងូតទឹកឲ្យហើយសិនចុះណាទុកបាយទឹកនៅនឹងហើយចាំម៉ាក់ជួយធ្វើបង្ហើយក៏បានកាងងារណា100ចម្ពូកមិនមកជួយទេហើយនៅទុកឲ្យម៉ាក់ធ្វើមកហូបឲ្យញ៉ាំទៀតមិនក៏ប្រពន្ធខ្ញុំធ្វើដាក់ម៉ាក់បែបនេះអញ្ចឹងអូយអូយអូយក្រិចជើងហើយម៉ាម៉ាចាំបងជួយបៃឡើងទៅលើសិនហើយនាងឯងនាងបានប្តីនៅផ្ទះធ្វើឯរំអេះរំអួយសំជូនរឿងក្រោយស្បៃកូនក្រមុំមួយរឿងចប់អូលោកកូនត្រឡប់មកពីធ្វើការវិញហើយអីម៉ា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 អង្គុយចុះមកសម្រាប់ឲ្យស្រួលខ្លួនសិនទៅចាំម៉ាក់នេះណាទៅយកទឹកត្រជាក់ត្រជាក់មកឲ្យម៉ាក់ថ្ងៃនេះអីក៏ចម្លែកម្ល៉េះហើយខ្ញុំសិតតែលោកកូនលោកកូនហើយឲ្យខ្ញុំនេះអង្គុយចាំម៉ាក់យកទឹកមកឲ្យញ៉ាំទៀតតែនេះមានរឿងអីមែនទេម៉ាក់ណែកូនប្រុសរបស់ម៉ាក់នេះទៅតែចូលធ្វើការនៅក្នុងជួរមន្ត្រីបែបនេះណែអញ្ចឹងម៉ាក់ហៅតាមឋានៈនិងតំណែងរបស់លោកកូននឹងណាដើម្បីឲ្យអ្នកចិត្តខាងយើងនេះគេគ្រប់កោតក្រែងខ្លះមិនអញ្ចឹងទេម៉ាក់ខ្ញុំមិនទាន់បានចូលធ្វើការពេញសិទ្ធទេម៉ាក់ហៅខ្ញុំធម្មតាធម្មតាទៅបានហើយបងនិយាយពីរឿងអ្នកចិត្តខាងវិញទោះបីជាយើងមានឋានៈធំយ៉ាងណាក៏គេមិនគោរពយើងដែរបើយើងមិនគោរពគេទេនោះអឺតាមនឹងទៅអញ្ចឹងតែមកថាសុំហៅថាលោកកូនលោកកូនទៅចុះហើយមួយទៀតណោះចាប់ពីថ្ងៃនេះទៅកូនត្រូវតែរៀបចំខ្លួនឲ្យបានល្អសម្លៀកបំពាក់មើលទៅរករបស់ណាស្អាតស្អាតល្អល្អមកកុំទៅខ្វល់កូនណាគង់ទៅពេញសិទ្ធជាមន្ត្រីដដែលនឹងណែអញ្ចឹងណាត្រូវតែស្អាតសង្ហាជានិច្ចកុំឲ្យគេមើលងាយបានខ្ញុំចូលចិត្តបែបធម្មតាធម្មតាបែបនេះណាម៉ាក់រឿងស្អាតសង្ហាអីនោះវាមិនល្អជាងចំណេះដឹងដែលយើងមានទេហើយណាមួយកូននៅម្នាក់ឯងបែបនេះកូនមិនសូវខ្វល់ខ្វាយច្រើនទេបន្តិចទៀតកូននៅតែពីរនាក់ហើយព្រោះម៉ាក់នេះដណ្ដឹងកូនស្រីគេឲ្យលោកកូនឆាប់ឆាប់នេះព្រោះបើនៅម្នាក់ឯងបែបនេះកូនចេះតែបដិសេធខ្លួនហើយណាមួយលុយរកម្នាក់ឯងអញ្ចឹងមិនឆាប់មានបានទេរឿងប្រពន្ធកូននេះខ្ញុំដូចជាមិនចង់បានលឿនពេកទេម៉ាក់តែបើម៉ាក់ចង់ទៅដឹងប្រពន្ធឲ្យខ្ញុំខ្ញុំដូចជាពេញចិត្តនឹងអូនបរមីកូនរបស់លោកពូសានអូយទេបរមីនឹងណាម៉ាក់មិនសូវជាពេញចិត្តសោះនាងឆ្នាស់ណាស់កាលពីមុនម៉ាក់ទៅលេងផ្ទះនាងម្ដងបរមីនោះណាអឺហក់មកវាយប្អូនឡើងផ្អើលពេញភូមិអើយម៉ាក់ខ្លាចតែនាងកាហើយធ្វើបាបកូនប្រុសរបស់ម៉ាក់ទេបើអញ្ចឹងអូនណាក្រីនិងអូនរត់តើម៉ាក់ពេញចិត្តម្នាក់ណាព្រោះគេទាំងពីរសុទ្ធតែស្អាតស្អាតនិងមានអត្តចរិតល្អថែមទាំងមានការងារល្អទៀតផងណាម៉ាក់កូនសម្រេចតាមតែម៉ាក់ទេអេម៉ាក់មិនថាអីទេតែអ្នកទាំងពីរនឹងម៉ាក់ក៏មិនសូវពេញចិត្តដែរព្រោះតែម៉ាក់នេះមិនសូវបានជួបនឹងពួកគេសោះតែម៉ាក់ចង់ឲ្យកូននេះយកនាងចម្ប៉ាកូនស្រីតែម្នាក់គត់របស់គ្រួសារលោកភិរិទ្ធគ្រួសារនោះណាគេមានផ្ទះធំហើយឡានល្អអញ្ចឹងការរួចណាគេច្បាស់ជាមិនទុកកូនចោលទេកូនតាម៉ាក់ទាំងអស់រឿងទ្រព្យសម្បត្តិនិងសម្រស់អីនោះកូនមិនសូវខ្វល់ខ្វាយទេឲ្យតែនាងចេះស្រឡាញ់គ្រួសារយើងទៅគឺបានហើយប
ើម៉ាក់ពេញចិត្តនាងហើយម៉ាក់ទៅតដឹងនាងឲ្យកូនចោះកុនធាអូនមើលហៅកូនរបស់យើងមកនេះបន្តិចមើលនាងរៀនសូត្រដល់ណាទៅហើយហើយប្រហែលថ្ងៃនេះដូចជាមិនសូវឃើញចោះមកក្រោមសោះចំប៉ាកូនចំប៉ាមើលចុះមកក្រោមបន្តិចមកកូនប៉ារបស់កូនចង់ជួបចាលោកប៉ាអ្នកម៉ាក់ខ្ញុំថាអ្នកបង្ហាញកិច្ចការសាលាសិនអញ្ចឹងហើយបានជាមិនទាន់ចុះមកលោកប៉ាហើយកូនមានការអីមែនទេប៉ាថាថ្ងៃនេះជាថ្ងៃឈប់សម្រាករោគបបួលគ្រួសារយើងទៅដើរលេងកំសាន្តហើយណាមួយប្រហែលថ្ងៃនេះដូចជាមិនសូវឃើញកូនចុះមកក្រោមទៀតលវលនោះលវលចាប៉ាគឺកូនរវល់រៀននឹងណាកិច្ចការសាលាច្រើនហើយណាមួយកូនត្រូវរៀនច្រើនមុខវិជ្ជាផងអញ្ចឹងកូនត្រូវខិតខំប្រឹងប្រែងទៀតព្រោះកូនខ្លាចរៀនមិនទាន់គេនឹងណាលោកប៉ាអឺប៉ាដឹងហើយប៉ាមានតែសុបាយចិត្តឃើញកូនខំរៀនបែបនេះតែកុំខំពេកណាត្រូវគិតពីសុខភាពខ្លះផងព្រោះខ្លាចឈឺទៅពិបាកណាស់រៀនផងសម្រាប់ផងទៅណាកូនមិនអីទេអឺនិយាយអញ្ចឹងណាយប់មិញនេះបងនារីដែលជាម៉ាក់របស់កិត្យាគាត់ថានឹងមកចែកចូវកូនស្រីរបស់យើងតើពួកយើងគួរធ្វើយ៉ាងម៉េចព្រមឲ្យឬក៏ទុកសិនព្រោះនាងក៏នៅក្មេងដែរអឺរឿងប្តីស្រីអីហ្នឹងកូនដូចជាមិនទាន់ចង់បានឆាប់ឆាប់ទេម៉ាក់កូនចង់នៅរៀនសូត្រសិនបើមានប្តីហើយរៀនមិនចូលទេព្រោះត្រូវរ៉ាប់រងការងាររ៉ាប់រយចំពោះអីនោះគ្មានពេលសម្រាប់រៀនអីទេកូនដូចជាធំដែរទៅហើយរឿងរៀនអីនេះក៏រៀនបានជ្រៅជ្រះគួរសមដែរប៉ាចង់បានចៅពោឆាប់ឆាប់ដែរហ្នឹងណាកូនបើបានកូនឆាប់មានគូទៅក៏ល្អម្យ៉ាងព្រោះប៉ានឹងម៉ាក់ក៏ចាស់ចាស់ដែរហើយចាស់លោកប៉ាកូនតាមតែលោកប៉ាចុះហើយមានអ្នកណារកអីហើយបានជាចិច្ចក្តឹងញាប់បែបនេះមើលចំប៉ាតើបាក់ទ្វារឲ្យគេទៅកូនប្រហែលជាមានគេមកចង់ចូលផ្ទះរបស់យើងខ្លាំងហើយបានជាចិច្ចញាប់បែបនេះចាំម៉ាក់អូគឺអ៊ំស្រីណារីគាត់មកអញ្ចឹងកូនចេញគាត់ចូលមកខាងក្នុងហើយអូជម្រាបសួរអ្នកណារីនេះបងទេអីខ្ញុំស្មានថាអ្នកណាមកព្រោះបងអត់បានខលប្រាប់ខ្ញុំមុនថាមកថ្ងៃនេះសោះអញ្ចឹងទៅបានជាអត់បានត្រៀមអីទទួលបងឲ្យពេញលេងទេអូមិនអីទេមិនអីទេបងថាមកនេះគឺមកដើម្បីឲ្យភ្ញាក់ផ្អើលនឹងហើយហើយរួចចុះលោកបងទៅណាហើយដូចជាមិនឃើញសោះអូលោកបងគាត់ចេញទៅក្រៅបាត់ហើយព្រោះគាត់មិនបានដឹងថាអ្នកបងមកអឺហើយចុះអ្នកបងមកនេះមានការអីដែរបានជាមកមានផ្លែឈើនំនែកអីច្រើនយ៉ាងនេះដូចជាដឹងស្រាប់ហើយថ្ងៃមុននេះបងខលមកក៏ចង់មកចែកចូវចំប៉ាកូនស្រីអ្នកប្អូននឹងហើយណាព្រោះនាងមើលទៅគឺថាបងពេញចិត្តណាស់មើលក្មួយចំប៉ាចុះហើយក្មួយគិតយ៉ាងម៉េចដែរទៅតាមចិត្តខ្ញុំគឺមិនទាន់ចង់បានប្តីទេអ៊ំតែបើប៉ាម៉ាក់គាត់ព្រមលើកខ្ញុំឲ្យកូនអ៊ំក៏ខ្ញុំមិនប្រកែកដែរតាមតែលោកទាំងពីរចាត់ចែងទៅចុះយីក្មួយនេះបើបានកូនអ៊ំជាប្តីណាច្បាស់ជាសំណាងរកលេខដាក់គ្មានទេព្រោះកូនអ៊ំនេះណាគេរៀនបានខ្ពស់ណាស់ហើយឥឡូវណាគ
គេជាមន្ត្រីធ្វើការនៅជួររាជការផងបើក្មួយមិនយកណែច្បាស់ជាស្ដាយក្រោយមិនខានទេអ្នកម៉ាក់កុំអួតពីកូនពេកខ្ញុំគ្មានអីអស្ចារ្យនោះទេហើយនាងបើអត់យើងចូលស្ដីក៏មិនខ្វះអ្នកចូលស្ដីដែរព្រោះនាងស្អាតហើយជាកូនអ្នកមានទៀតផងអឺយណែកុំមាត់ណែចាំតែម៉ាក់ចាត់ចែងទៅបានហើយប៉ាម៉ាក់នាងមាននឹងហើយបានជាម៉ាក់នេះចេះតែចង់ឲ្យកូននេះបាននាងជាប្រពន្ធហើយទ្រព្យសម្បត្តិណាវាគង់តែនឹងខ្លាយជាចំណែករបស់កូនទេអូអ្នកបងនិយាយអ្វីខ្សឹបខ្សៀវទៅពីអ្នកម៉ែកូនហ្នឹងណាអើណែអារឿងកូនស្រីរបស់ខ្ញុំនេះណាខ្ញុំមិនទុកទេព្រោះថាប៉ារបស់គេក៏ឲ្យឆាប់មានគូសកលដែរព្រោះខ្ញុំនេះវាចាស់ចាស់អស់ទៅហើយបើមិនព្រមឲ្យកូនស្រីមានប្តីមិនដឹងថាថ្ងៃណាបានមានចៅពូនឹងគេទេអូយបើបានអញ្ចឹងខ្ញុំអរខ្លាំងណាស់ឲ្យរួចចុះណែអារឿងថ្លៃមនាការមិនបាច់យកថ្លៃពេកទេព្រោះថាបើការហើយសុទ្ធតែជាកូនជាចៅយើងទេហើយវាគ្មានយតនាទេបណ្ណាការល្មមល្មមទៅបានហើយគិតអញ្ចឹងមិនកើតទេអ្នកបងព្រោះថាលុយនោះយើងត្រូវចាត់ចែងលើមង្គលការដូចអ្នកបងបានដឹងស្រាប់ហើយសម័យនេះអ្វីអ្វីក៏ថ្លៃអញ្ចឹងហើយយើងត្រូវយកលុយនោះទៅប្រើប្រាស់ចាត់ចែងនឹងហើយមិនក៏អូនយំអញ្ចឹងនេះជាថ្ងៃមង្គលការយើងណាអូនមានរឿងអីមិនសប្បាយចិត្តឬក៏ខឹងអ្នកណាមែនទេប្រាប់បងម្ចាស់អូនបងជួយអូនបានមិនអីទេអូនជុំប្រុសស្ដាយស្នោះការរៀនសូត្រហើយនឹងត្រូវបែកពីប៉ាម៉ាក់តែប៉ុណ្ណោះតែបងកំប្រួយពេកអីអាចថាអូនមិនទាន់ទម្លាប់ប្រអូនមិនអាចបែកពីលោកទាំងពីរនេះអីកំភៃអីបងនឹងមើលថែអូនហើយម៉ាក់របស់បងក៏គាត់នឹងស្រឡាញ់អូនដូចជាកូនបង្កើតអញ្ចឹងរៀបការរួចអូននឹងទៅនៅផ្ទះបងហើយព្រោះផ្ទះអូននៅឆ្ងាយពីកន្លែងបងធ្វើការណាស់មិនអីទេបងនៅទីណាក៏បានដែរអូនមិនដែលរើសទេទៅនៅជាមួយប៉ាម៉ាក់របស់បងក៏បានព្រោះម៉ាក់នៅតែម្នាក់ឯងដដែលអញ្ចឹងយើងទៅក៏បាននៅជួយមើលថែគាត់ផងណាអូយស្លាប់ហើយថ្ងៃមង្គលការហើយកូនកមុំនេះគិតតែពីយំយែកមិនដឹងជាស្អីទេយំចឹងណាវានាំឲ្យអាប់រាសីណែការហើយរកស៊ីមិនឡើងទេហើយខំតែគិតថាជាកូនអ្នកមានទេណែកុំអីណាមិនចង់បាននាងទេមានរឿងអីនឹងអ្នកនារីឃើញឈរនិយាយតែម្នាក់ឯងហើយមុខដូចជាខឹងនឹងអ្នកណាមែនទេណែថ្ងៃមង្គលការកូនត្រូវធ្វើឲ្យចិត្តវាសប្បាយសប្បាយទៅកុំគិតច្រើនពេកគឺមិនសប្បាយចិត្តនឹងកូនលបងនឹងហើយថ្ងៃការប៉ុណ្ណានេះបែរជាមកយំយែកនាំឲ្យអាប់រាសីតែម្ដងខ្ញុំហ៎ដល់ឃើញអញ្ចឹងទៅខ្មាស់ភៀវខ្លាំងណាស់ណ៎ហើយនាងនៅក្មេងនេះខ្ញុំយល់ដល់អ្នកនារីឯងទេបានជាលើកកូនឲ្យកូនខ្ញុំនាងនៅស្ដាយសំណោះភាពជាយុវវ័យនឹងណាវាមិនទៅស្អីទេថ្ងៃមង្គលការកូនកុំទៅប្រកាន់ពេកអីអឺលោកបងនិយាយអញ្ចឹងណារឿងលុយចងដៃពេលការរួចនោះតើលោកបងនឹងចាត់ចែងយ៉ាងម៉េចទៅខ្ញុំគិតថាលោកបងគួរតែឲ្យតកូនទាំងអស់ទៅព្រោះជាដើមទុនឲ្យពួកគេរកស៊ី
មិនកើតទេអ្នកនារីឲ្យទាំងអស់មិនកើតទេលុយនោះត្រូវចាត់ចែងឲ្យថ្លៃចុងភៅថ្លៃមង្គលទាំងមូលឲ្យរួចសិនបើសល់ខ្ញុំនេះមិនទុកទេច្បាស់ជាឲ្យទៅកូនទាំងអស់ហើយហាមិនអញ្ចឹងទៅវិញលោកបងលុយថ្លៃទឹកដប់មកគប់មួយកំណោហើយនៅចាត់ចែងមិនគ្រប់ទៀតឬអូយគួរណាស់ទៅចាត់ចែងគ្រប់ហើយលុយចំណងដៃសល់សម្រាប់កូនពេលការរួចគឺណែអ្នកនារីឯងមិនមែនជាអ្នកចាត់ចែងមិនដឹងនោះទេចំណាយអស់ច្រើនណាស់ណាមិនមែនយកกระดาษឲ្យគេទេគឺប្រើលុយគ្រប់សពទាំងអស់នេះគិតតែខ្ញុំកັບកេងលុយកូនមែនទេអូយមិនគិតអញ្ចឹងទេគ្រាន់តែខ្ញុំដូចជាឆ្ងល់លុយច្រើនប៉ុណ្ណឹងហើយនៅមិនគ្រប់ទៀតតែលោកបងនិយាយអញ្ចឹងហើយខ្ញុំក៏មិនហ៊ានប្រកែកដែរកុំឲ្យថាខ្ញុំនេះគិតលោកបងមិនល្អណែកិតជានិយាយថាប៉ាម៉ាក់ក្មេកកូនឯងហ្នឹងណាបានឲ្យលុយថ្លៃចំណងដៃប្រហែលដែរទៅព្រោះថាការកូនឯងហ្នឹងម៉ាក់មើលទៅដូចជាមិនសមចំណាយច្រើនទេណែអញ្ចឹងគួរណាស់តែសល់លុយចាយកូនច្រើនដូចជាបានប្រហែល1000ជាងដែរហើយគាត់ក៏បានចែកទ្រព្យសម្បត្តិបន្ថែមទៀតមានដីមួយកន្លែងដែរនឹងម៉ាក់ហើយនឹងមានប្រមាណតម្លឹងទៀតផងអូយស្លាប់ហើយស្លាប់ហើយមិនដឹងជាយកលុយទៅចំណាយលើស្អីខ្លះទេបានជាអស់ច្រើនយ៉ាងហ្នឹងរួចចោះម៉ាក់ឮថាកូននឹងចំប៉ាហ្នឹងទៅនៅជាមួយម៉ាក់មែនទេបាទត្រូវហើយម៉ាក់កន្លែងខ្ញុំធ្វើការនៅជិតផ្ទះយើងស្រាប់បើមិននៅខាងផ្ទះអូនចំប៉ាគឺឆ្ងាយពីកន្លែងធ្វើការណាស់ម៉ាក់ហើយណាមួយនៅជាមួយម៉ាក់ទៅបានមើលថែម៉ាក់ផងអឺម៉ាក់មិនថាអីទេកូនទៅនៅក៏ទៅតែម៉ាក់អន់ចិត្តនឹងខាងដន្លងមានផ្ទះធំមានលុយឡានច្រើនយ៉ាងនឹងណែដល់ទៅពេលកូនការរួចបើជាចែកទ្រព្យខ្លាច់អស់អញ្ចឹងហើយផ្ទះធំនោះឲ្យទុកធ្វើអីហាបើពួកគាត់ចាស់អស់ហើយនឹងផ្ទះធំនោះគឺគាត់ជួលគេតែម៉ាក់មិនមែនផ្ទះគាត់ឯណាតែម៉ាក់កុំតែគិតវែងឆ្ងាយអីព្រោះឥឡូវអូនចំប៉ាបានខ្លាចជាកូនប្រសាម៉ាក់ទៅហើយយើងគង់តែខ្លាចជាគ្រួសារតែមួយទេម៉ាក់អើយតាំងទ្រូងណាស់ខ្ញុំបើដឹងថាអ្នកមានខ្លាញ់ខ្លាយអញ្ចឹងណាមិនតែឲ្យកូនខ្ញុំទៅដឹងនាងធ្វើជាប្រពន្ធទេហើយក៏មិនច្បាស់ថានាងទៅនៅជាមួយនឹងចេះមើលថែប្តីនឹងម៉ែក្មេកបានឬអត់ហើយធ្វើមិនទេបើជ្រុលជាតិដល់ដំណាក់កាលនេះទៅហើយនឹងអូយមានតែតាមដំណើរសិនចុះលោកអើយចំប៉ាចំប៉ាមើលមានដាំបាយដាំទឹកធ្វើម្ហូបសម្រាប់ប្តីមកពីធ្វើការវិញហើយនៅនឹងនេះម៉ោង9ហើយមិនក៏ដូចជាមិនទាន់ដាំបាយទៀតអចាំម៉ាក់ខ្ញុំជាប់ជួសសម្អាតផ្ទះនិងបោកខោអាវពេញមួយព្រឹកទៅហើយខ្ញុំចាំថាបង្ហើយការងារនេះសិនចាំខ្ញុំទៅដាំបាយការងារឃើញធ្វើមកព្រឹកទៅហើយនៅមិនទាន់ធ្វើហើយទៀតរួចចុះខោអាវបោកនោះមានយកខោអាវរបស់ម៉ាក់នៅខាងលើយកមកបោកឲ្យទេចាំម៉ាក់ខ្ញុំអត់បានយកមកផងនេះសតាខែខ្ញុំនឹងបងកាត់ឆាទាំងអស់ព្រោះខ្ញុំស្មានតែម៉ាក់យកទៅបោកក្នុងម៉ាស៊ីនបើសិនម៉ាក់ចង់បោកដោយដៃម៉ាក់ជួយប្រមូលដាក់ឲ្យខ្ញុំមកយើនេះមិនចេះជួយសំចៃសោះហើយនឹងប្រុងប្រើម៉ាក់ក្មេកមែនទេមិនក៏មិនឡើងទៅជួយប្រមូលយកវាមកបោកឲ្យអស់ទៅហ៎ខោអាវម៉ាក់ណាវាមិនច្រើនទេបើបានបោកដោយដៃវាចំណេញខ្លះដែរចាំម៉ាក់ចាំខ្ញុំទៅប្រមូលខោអាវបោកឲ្យអស់ម៉ោងប្រហែលហើយនឹងមកហូបដូចជាមិនទាន់ឆ្អិនទៀតបើទៅនេះចិត្តដល់ម៉ោងកូនកាត់ឆាត្រឡប់មកពីធ្វើការវិញហើយខ្ញុំកំពុងតែប្រញាប់ដៃប្រញាប់ជើងណាស់ម៉ាក់ចិត្តឆ្អិនហើយអញ្ចឹងម៉ាក់អញ្ជើញទៅចាំនៅខាងក្រៅសិនចុះបន្តិចទៀតឆ្អិនខ្ញុំនឹងលើកយកទៅអូនោះកូនកាត់ឆាមកដល់ហើយណែចំប៉ា
មើលឡើងទៅងូតទឹកឲ្យហើយសិនចុះណាទុកបាយទឹកនៅនឹងហើយចាំម៉ាក់ជួយធ្វើបង្ហើយក៏បានចាំម៉ាក់អញ្ចឹងកូនទៅងូតទឹកសិនព្រោះរវល់ពេញមកព្រឹកទៅហើយមិនទាន់បានងូតផងម៉ាក់ទៅចាញ់មកពីធ្វើម្ហូបមែនទេហើយចុះឲ្យណាប្រពន្ធខ្ញុំនោះមិនក៏មិនឃើញមកជួយម៉ាក់អញ្ចឹងអូយកូនអើយម៉ាក់មិនចង់និយាយប្រាប់ទេកុំថាឲ្យម៉ាក់នេះបំបាច់បំបាក់តែកូនមើលខ្លួនឯងទៅថ្មណែទៅហើយតើបតែងូតទឹកពេលព្រឹកមិនដឹងជានៅធ្វើស្អីទេកាងងារណា100ចម្ពូកមិនមកជួយទេហើយនៅទុកឲ្យម៉ាក់ធ្វើម្ហូបឲ្យញ៉ាំទៀតហឹមមិនក៏ប្រពន្ធខ្ញុំធ្វើដាក់ម៉ាក់បែបនេះអញ្ចឹងប្រហែលជានាងឈឺហើយបានជាទៅទៅក្រោកបែបនេះម៉ាក់ចាំមើលខ្ញុំទៅមើលនាងសិនមើលកូនឯងណាចាស់តែកាន់ជើងប្រពន្ធនឹងហើយបានជានាងនឹងណាវាបានដៃឲ្យទៅពេលកូនទៅធ្វើការបាត់នាងតែងតែនិយាយឌឺដងការងារមិនចង់កាន់មិនចង់ធ្វើទេបើនៅតែអញ្ចឹងទៀតណាម៉ាក់មិនព្រមទេខ្ញុំថាមិនដល់ថ្នាក់នឹងទេម៉ាក់ប្រពន្ធខ្ញុំស្លូតសឹងអីម៉ាក់កំទាន់ចោតនាងផ្ដេសផ្ដាស់ទៅមើលចាំខ្ញុំរកមើលហេតុផលឲ្យច្បាស់សិនថានាងបែបនេះមែនឬក៏អន់បើកូននៅតែបែបនេះម៉ាក់ចាក់ចេញពីផ្ទះនេះក៏បានដែរម៉ាក់ក៏និយាយបែបនេះបានទេហើយចុះម៉ាក់ប្រឲ្យខ្ញុំធ្វើយ៉ាងម៉េចនេះអត់ធ្វើម៉េចទេគឺលែងលះទៅហានេះចាភីទេអីខ្ញុំស្មានតែស្រីស្អាតមកពីណាចាឥឡូវស្រស់ដូចផ្កាអញ្ចឹងណាបើទៅប្រឡងបវរកញ្ញាដឹងតែជាប់លេខ1ហើយនេះអូយកុំមកបញ្ចោចែមើចែមិនសូវហ៊ានទទួលទេព្រោះប្រុសក្មេងសម័យឥឡូវនេះណាច្រើនតែកុហកបោកប្រាហ៎មិនចឹងចែនេះក្មេងក្មេងបោកយកលុយទៀតហើយឯងបានជាលេងទុកចិត្តតាំងពីខ្ញុំឡើងហើយនោះហើយកុំនិយាយរឿងហ្នឹងអីនាំតែឈឺចាប់ទេណែនិយាយអញ្ចឹងណាមានដឹងរឿងប្រពន្ធរបស់កត្យាឬក៏អត់ហ្នឹងតើដឹងយ៉ាងម៉េចចែបើខ្ញុំមិននៅជាមួយកត្យាផងហ្នឹងមិនដូចជាចែឯណានៅផ្ទះជាប់គ្នាជាមួយនឹងកត្យាហើយមានរឿងអីមែនទេចែហើយថាមិនចង់និយាយនាំតែខូចមាត់ទេកុំថាយើងនេះនិយាយដើមគេណាមួយវាមិនល្អផងអារឿងនិយាយគេពីក្រោយខ្នងហ្នឹងតែណែចែប្រាប់ណាម៉ាក់របស់កត្យាហ្នឹងគឺធ្វើបាបប្រពន្ធរបស់កត្យាណាមួយថ្ងៃមួយថ្ងៃឮតែសំឡេងជេរស្ដីទេហើយប្រើនាងស្ទើរតែគ្រប់កិច្ចការថ្ងៃខ្លះណាចែឃើញនាងយំផងធ្វើការផងក៏មានដែរស្លាប់ហើយរឿងដល់ថ្នាក់ហ្នឹងផងណារត់ចុកកត្យាគេអត់ធ្វើអីជួយប្រពន្ធទេបានជាបដោយឲ្យម៉ែក្មេកធ្វើបាបកូនប្រសាបែបហ្នឹងនោះចែក៏មិនដឹងដូចគ្នាដែរព្រោះរឿងគ្រួសារគេកើតឡើងនៅផ្ទះគេចែនៅផ្ទះចែអញ្ចឹងគឺមិនដឹងអ្វីទាំងអស់នេះចែថាមិនដឹងតែរៀបរាប់ម្នាក់ឯងចង់កន្លះម៉ោងទៅហើយចុះទម្រាំតែដឹងទៀតមិនស្រួលពេញមួយថ្ងៃរៀបរាប់អស់ផងមកទៅហឹមបានហើយចែតែផ្ទះវិញហើយអញ្ចឹងមកនិយាយហៃគេចែអញ្ចឹងអូយអៀនហ្វែនហ្វែនណាមកពីផ្សារហើយហ្នឹងហ៎ហើយអីវ៉ាន់អីក៏ច្រើនម្ល៉េះឃើញយួរឡើងចង់បាក់ស្មាទៅហើយហើយទៅផ្សារក៏យូរទៀតមិនដឹងជាតដេកនៅក្នុងឬក៏ទៅធ្វើអីទេមិនអញ្ចឹងទេម៉ាក់អីវ៉ាន់ច្រើនគឺខ្ញុំទិញច្រើនព្រោះទុកសម្រាប់ថ្ងៃស្អែកនិងថ្ងៃក្រោយទៀតម៉ាក់ដឹងហើយទៅផ្សារមនុស្សច្រើនមិនអាចទិញបានលឿននិងត្រឡប់មកផ្ទះលឿនទេយ៉ាចេះតមាត់ឲ្យប្របាច់ណោះអាងចាំងណាស់បានប្តីស្រឡាញ់កំអាងពេកប្រយ័ត្នតែយើងទ្រាំមិនបានទៅខ្ញុំសុំទោសម៉ាក់ដាក់តមាត់នេះម៉ាក់បងអែមខ្ញុំតែមកជូន
ម៉ាក់ពិសាទៅទៅនៅក្តៅក្តៅបាត់ទុកសិនខ្លាចក្រែងវាទៅជែកពិសាមិនឆ្ងាញ់រួចទិញឯកទិញម្លេះហ่าនំចំណីមានពេញផ្ទះទៅហើយនៅតែទិញបង្ខំលុយទៀតម៉េចអាងប្តីជាអ្នកមានរកលុយមកស្រួលហើយចេះតែចាយអញ្ចឹងហ៎ថ្ងៃមុនខ្ញុំអត់ទិញម៉ាក់ថាខ្ញុំទៅផ្សារមិនចេះរកមើលទិញអីផ្ញើម៉ាក់ពិសាដល់ឥឡូវខ្ញុំទិញផ្ញើម៉ាក់ម៉ាក់ក៏ថាខ្ញុំខុសនេះខុសនោះខ្ជះខ្ជិលទៅវិញយោមិនចង់និយាយជាមួយទេតមាត់ច្រើនណាស់មិនចេះជួយសំចៃប្តីអីទេគិតតែពីចាយវាខ្ជះខ្ជិលចាយអត់ខ្ទង់បានហើយមើលទៅចាត់ចែងការងារផ្ទះឲ្យលឿនឡើងទៅណាឲ្យលឿនឡើងទៅមើលជួបផ្ទះឲ្យលឿនលឿនទៅអាងត្រៀមចំបាយទឹកឲ្យប្តីឲ្យទាន់ពេលផងគ្នាត្រូវត្រឡប់ទៅធ្វើការវិញឥឡូវហើយមិនអីទេម៉ាក់ឲ្យចំប៉ាធ្វើតាមស្រួលទៅថ្ងៃនេះកូនមិនត្រឡប់ទៅវិញទេព្រោះគេសម្រាកកន្លះថ្ងៃអូយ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 ក្រាច់ជើងបាត់ហើយមើលទៅអូយកាត់អីនឹងអូនក្រោករួចទេនឹងប្រហែលជាក្រាច់ជើងហើយម៉ាម៉ាចាំបងជួយបៃឡើងទៅលើសិនម៉ាក់ចាំមើលជួយយកប្រដាប់ជូតនេះចេញផងហើយនាងអើយនាងបានប្តីនៅផ្ទះធ្វើឯរំអេះរំអួយមិនដឹងចេះធ្វើអីកើតទេក្រិចជើងប៉ុណ្ណឹងដើរមិនរួចចំប៉ាយ៉ាងម៉េចទៅហើយដើរបានធម្មតាទេលើកិត្យាប្រាប់ថាចំប៉ាក្រិចជើងដើរមិនរួចប្រហែលថ្ងៃហើយអូចាខ្ញុំដើរបានធម្មតាតែនៅឈឺតិចតិចហើយនេះបងតឡាមករកបងកិត្យាមែនទេបានជិះមកដល់ផ្ទះខ្ញុំនេះគឺថាបងយកផ្លែឈើមកផ្ញើចំប៉ាហើយជូនពរឲ្យឆាប់បានធូរស្បើយឆាប់ឆាប់នេះផងអញ្ចឹងបងលាទៅវិញហើយណានេះកូនឯងមិនដឹងទេអីនាងប្រពន្ធកូនឯងហ្នឹងណាវាមានសហាយម៉ាក់នេះមិនចង់និយាយទេកុំថាឲ្យម៉ាក់នេះបំបាច់បំបាក់កូនមានសហាយជាមួយនរណាម៉ាក់ហើយម៉ាក់ទៅដឹងរឿងនេះមកពីណាអើយព្រឹកមិញនេះម៉ាក់ឃើញនាងឈរនិយាយជាមួយប្រុសឲ្យដៃឲ្យជើងគេសម្បើមណាបើនៅតែទុកទៀតណាច្បាស់ជារត់តាមគេមិនខានទេចំប៉ាចំប៉ាអូនឆាប់ចុះមកនេះបន្តិចយើងនិយាយគ្នាឲ្យដឹងសាច់រឿងមានរឿងអីទៅបងឆាប់និយាយមកចុះបងនេះអូនពិតជាមានសហាយដូចដែលម៉ាក់បានប្រាប់បងមែនទេបងនិយាយអីហ្នឹងអូនដូចជាមិនយល់ទេតើឲ្យអូនមានសហាយយ៉ាងម៉េចបាននៅតែផ្ទះនោះមិនបាច់បើប្រកែកទេនិយាយសារសងគ្នានៅមុខផ្ទះគ្មានក្រែងចិត្តអ្នកណាទេហើយមកនៅប្រកែកទៀតបានហើយឆាប់ចុះចេញពីផ្ទះនេះទៅម៉ាក់ម៉ាក់ចូលច្រឡំលេខខ្ញុំហើយបងកិត្យានេះបងមិនជឿអូនទេអូនមិនបានធ្វើដោយអ្វីដែលម៉ាក់គាត់និយាយទេបងមិនចង់បានការផិតក្បត់បែបនេះទេអូនធ្វើបែបនេះដូចជាសម្លាប់បងទាំងរស់អញ្ចឹងនេះម៉ាក់នៅផ្ទះហើយអូននៅហ៊ានធ្វើអញ្ចឹងទៀតបានហើយបានហើយទៅទៅចាក់ចេញឲ្យបាត់ទៅចេញពីទីនេះទៅហើយក៏មកជន់ទីនេះទៀតឲ្យសោះយើងមិនចង់មានកូនប្រសាដែលមានតែសម្បកខ្លួនបែបនេះទេលោកប៉ាអ្នកម៉ាក់កូនសុំនៅជាមួយលោកតាំងពីវិញហើយកូនទៅនៅខាងគេគេជ័យស្ដីកូនព្រឹកល្ងាចប្រាកូនអត់សំចៃធ្វើនេះក៏ខុសធ្វើនោះក៏ខុសឲ្យប៉ាសុំទោសផងណាដែលបណ្ដោយកូននេះទៅនៅខាងគេនេះមកពីប្ដីឯងគេស្ដាប់ម្ដាយគេពេកមានប្រពន្ធហើយបើស្ដាប់តាមអ្នកដទៃពេកច្បាស់ជាគ្រួសាររស់នៅមិនបានសុខទេបើគេចាក់រុកនោះកូនសុខចិត្តរស់នៅតែម្នាក់ឯងវិញប្រសើរជាងត្រូវនៅខាងម៉ាក់ក្មេកបែបនេះ
លោកប៉ាអ្នកម៉ាក់កូននឹងត្រឡប់ទៅចូលរៀនវិញទោះមួយជីវិតនេះមិនមានគោជីវិតក៏មិនធ្វើអើមិនអីទេកូនត្រឡប់ទៅរៀនវិញក៏បានដែររឿងគូជីវិតមួយពុំមានអ្នកចែងថាត្រូវតែមានទេចាប់ពីថ្ងៃនេះតទៅប៉ាសម្រេចតាមតែចិត្តកូនទេណាមួយឆ្នាំកន្លងផុតទៅចំប៉ាថ្ងៃនេះអូនអត់តាទេអោះបងកាត់ចាស់ទេហើយនេះមករកខ្ញុំមានកាអីដែរបងសុំទោសដែលបងធ្វើខុសធ្ងន់ណាស់ទៅលើអូននេះមកពីបងជាតាមម៉ាក់ពេកមិនបានគិតវិញឆ្ងាយបងចង់ឲ្យអូនត្រឡប់ទៅវិញណាព្រោះម៉ាក់ឥឡូវឈឺខ្លាំងហើយបងពុំមានអ្នកទីពឹងទៀតទេស្នេហ៍ជាងទាំងពីរបងនិងអូនសូមអញ្ចាប់ត្រឹមនេះចុះអូនស្អែកនឹងទង្វើរបស់ម៉ាក់បងណាស់តែមិនអីទេអូននឹងទៅលេងគាត់មកផ្លែតជាមួយម៉ាក់នៅថ្ងៃស្អែកនេះចុះ